ជំរាបសួរបងម៉ែបងប្អូនបាទបងប្អូនមានឃើញអ្វីទេនៅខាងមុខរបស់យើងហ្នឹងបងប្អូនគឺជាសត្វម្យ៉ាងបងប្អូនញ៉ាំអត់ស្គាល់ទេបាទនៅស្រុកថៃសត្វហ្នឹងបាទធំធំដូចតាយ៉ងហ្នឹងបាទធំធំមែនតើបាទខ្ញុំតាមថតវាវាចេះតែហៅទៅមុខរហូតហើយខ្ញុំយឹតកាមេរ៉ាឲ្យមើលបងប្អូនលើទស្សនាសកម្មភាពណាបងញ៉ៃសុកខៃគេអត់ឲ្យរោគេឲ្យតាក់ឲ្យចាប់ត្រីក៏មកឲ្យរោឥឡូវទឹកស្រកហើយបងប្អូនអើយនេះមើលសัตว์ខ្យល់ហក់លហេខ្យល់បក់លហិចលហាចអុយមើលសัตว์វាចាំចាប់ត្រីបងប្អូនសត្វអុកមិនមែនអុកទេអូមើលបងស្គីការសធាតក្តៅខ្លាំងណាស់បងប្អូនតាររួចទេថាមកលេងទឹកហើយទឹកយ៉ាងណាអត់មានទឹកផងមើលកាលមកពីមួយឆ្នាំមុនបងសោះតែទឹកណាឥឡូវវាទឹកណារីញ៉ល់លីញ៉ល់ហើយទឹកវាតាអស់ហើយនៅក្តារណាមើលមកនៅខាងថ្នល់នោះចិត្ត1គីឡូដីឯបណ្ដាដល់ថ្នល់តាមមុនទឹកឡើងដល់ស៊ីអធ្នល់ហើយហើយឆ្នាំនេះគេបាក់ទឹកចោលអស់ហើយមានទឹកសោះរោត្រីរោត្រីកើតបងសត្វវាអង្គុយចាប់ចាប់ត្រីអស់ហើយនោះទឹករីងមើលកលងោកលងែលងោកសត្វទឹកធំធំអាសត្វណាបងប្អូនមិនទូចទេអុយចិត្ត2គីឡូ3គីឡូសត្វ5គីឡូប៉ិនតាប៉ិនតាកបាកុកនេះមិនមែនកុកទេខាងនោះមកក្រុមគេនោះមើលដល់កុំច្រឡំពលឈើសត្វសត្វនោះចលហលហាវខ្យល់បោះហិតអាចអត់មានទេឡានសាក់ហ្នឹងបាទមិនបានចាប់បានមួយហ្នឹងបាទអាំងកាសរីយើងកោឡើងពុកពីក្បាលណាស្មៅទេសភាពពេលថ្ងៃត្រង់បងប្អូនណាថ្ងៃត្រង់ក្តៅហែងម៉ោង12តែមេឃសត្មលរបងជាពីមុនគឺជាបង់មេកន្លែងហ្នឹងបាទតែឥឡូវរីងទឹកអស់លីងទៅបាទខានមកតែមួយឆ្នាំមកបាត់ទឹកអស់លីងសិតតែវាស្មៅហ្មងនេះវាសត្វទឹកតិចតិចនោះកន្លែងនោះវិញនោះសត្វតែសត្វតាយ៉ងនឹងសត្វអីហ្នឹងបាទស្គីណាខ្វះខ្វះអាសសខ្វះខ្វៅហ្នឹងសត្វសត្វតាយ៉ងបាយផ្សែងហើយរែងរោលឹកងើយមើលទឹករលកនោះទឹកនោះទឹកក្មួយខ្មាញ់បាញ់ពីនីអីនោះនីអីនោះនីអាយ